ជំរាបសួរអ្នកទាំងអស់គ្នាបាទអញ្ចឹងស្វាគមន៍អ្នកទាំងអស់គ្នាមកកានវីដេអូថ្មីហើយសម្រាប់ថ្ងៃនេះគឺត្រឡប់មកជួបខ្ញុំម្ដងទៀតហើយអ្នកទាំងអស់គ្នាបាទនៅថ្ងៃនេះផងដែរគឺខ្ញុំនឹងមកធ្វើការអាប់ដេតជាមួយនឹង website នេះបន្តិចសម្រាប់ website ມືនេះផងដែរគឺខ្ញុំនឹងធ្វើការអាប់ដេតដកលុយចេញពីវាហើយយើងចាំមកមើលទាំងអស់គ្នាថាតើខ្ញុំអាចដកលុយបានដែរឬទេដ es ាតែលើកនេះគឺខ្ញុំរកបែនចំនួន1ដុល្លារមែនតែននៅអញ្ចឹងមុននឹងឈានទៅដល់ពីការដកលុយនឹងគឺខ្ញុំសូមអ ជម្រាបប្រាប់អ្នកទាំងអស់គ្នាបន្តិចសម្រាប់អ្នកណាដែលចង់លេងជាមួយ website នេះអាចចុច link ខាងក្រោម description និងខាង comment បានចាំខ្ញុំទុកឲ្យហើយសម្រាប់អ្នកដាល់ទាន់ចេះចូលឈ្មោះទេគឺខ្ញុំណែនាំឲ្យទៅមើលពីរបៀបចូលឈ្មោះសិនទៅចាំខ្ញុំទុក link video នោះនៅខាងក្រោម description និងខាង comment ដូចគ្នាប្រយ័យនៅក្នុងការចូលឈ្មោះនោះគឺយើងត្រូវធ្វើការ verify នៅ account Gmail ដើម្បីទទួលបាន bonus ហើយនៅអ្វីផ្សេងៗទៀតចឹងទៅមើលសិនទៅសម្រាប់អ្នកដាល់ទាន់ចេះហើយឥឡូវយើងចូលមកដល់ website របស់យើងវិញអ្នកទាំងអស់គ្នាបាទ ឥឡូវនេះគឺខ្ញុំរកបានចំនួន0.2ទៅនឹង2របស់ការ LTC ហើយវាគឺជាចំនួនមួយដែលច្រើនខ្លាំងណាស់អ្នកទាំងអស់គ្នាសរុបទៅគឺ70ដុល្លារហើយខ្ញុំគឺរកយូរហើយអ្នកទាំងអស់គ្នាមិនមែនទើបតែរកទេហើយនេះគឺជាការដកលុយលើកទីមួយរបស់ខ្ញុំអញ្ចឹងខ្ញុំលែងប្រហែលជាជា UK មកហើយ ឥឡូវនេះបើសិនជាយើងចង់ដឹងថាតើ0.2របស់កាក់ Litecoin ហ្នឹងតើស្មើប៉ុន្មានដុល្លារដែរយើងចុច copy ឲ្យជាប់ទៅតោះអញ្ចឹងបន្ទាប់ពីយើង copy ហើយយើងយកកលលនេះណ៎ទាំងអស់គ្នាចុចសកម្មឲ្យជាប់ហើយយកពាក្យថា copy បន្តមកទៀតយើងចូលទៅកាន់ Google Chrome ហើយអ្នកទាំងអស់គ្នាវាពាក្យថា LTC to USD អញ្ចឹងអ្នកទាំងអស់គ្នានឹងឃើញតម្រងបែបនេះកលលនេះគឺគេបានប្រាប់យើងថាតម្លៃកាក់របស់កាក់ Litecoin នៅថ្ងៃនេះនរទាំងគ្នាមើលកឡៃនេះគឺ LTC កឡៃនេះគឺ USD អញ្ចឹងកាក់ Litecoin ក្នុងមួយកាក់ហ្នឹងគឺតម្លៃ84ដុល្លារចុចតនឹង13សេននេះគឺជាតម្លៃកាក់បច្ចុប្បន្នហើយតម្លៃកាក់បច្ចុប្បន្នហ្នឹងគឺវាមានឡើងមានចុះណាទាំងអស់គ្នាកាលពីមុនគឺតម្លៃ100ដុល្លារជាងប៉ុន្តែឥឡូវនេះគឺវាធ្លាក់ដល់84ដុល្លារចុចតនឹង13សេនហើយបើយើងចង់ដឹងថាតើចំនួនលុយរបស់យើងមិនហ្នឹងបានប្រហែលគឺយើងធ្វើការលុបកឡៃនេះចេញសិនតើយើងសកលវាជាប់ ហើយយើងយកពាក្យថាផាសកលៃនឹងទៅចឹងអ្នកទាំងអស់គ្នានៅឃើញកលៃនេះគឺខ្ញុំនឹងទទួលបានប្រមាណជា17ដុល្លារចុចតនឹង12សេនអានេះគឺម្ចាស់អ្នកទាំងអស់គ្នាគឺ17ដុល្លារចុចតនឹង12សេនអានេះគឺតម្លៃកច្បច្ចុប្បន្នប៉ុន្តែបើសិនជាកលៃខොញនេះវាឡើងមួយកច្ដល់100ដុល្លារជាងគឺខ្ញុំនឹងបានប្រមាណជា20ដុល្លារជាងអាស្រ័យទៅលើកច្ឡើងឬមួយកច្ចុះតែប៉ុណ្្នឹងឯង OK ចឹងយើងរាប់បច្ចុប្បន្ននេះសិនគឺខ្ញុំបាន17ដុល្លារចុចតនឹង12សេន ឥឡូវយើងចូលទៅកាន់ website បើយើងវិញនៅអញ្ចឹងបន្តមកទៀតខ្ញុំនឹងទៅបំរៀនពីរបៀបដកចាំពីរបៀបរកលុយឬមក copy របៀបឡើង game អីហ្នឹងចាំខ្ញុំប្រាំនៅចុងកន្ទុយវីដេអូទៀតតែយើងមកមើលពីការដកលុយសិនដើម្បីធ្វើការដកលុយបានគឺយើងចូលមកកាន់ត្រីបីកន្លែងនេះហើយបន្តមកទៀតគឺយើងយកកន្លែងពាក្យថា withdraw ត្រង់ចំណុចនេះហ្នឹងហើយអ្នកទាំងអស់គ្នានៅពេលដែលចេញដល់ទម្រង់បែបនេះគឺអ្នកទាំងអស់គ្នាអាចអានកន្លែងនេះបានគឺគេនឹងប្រាប់យើងថាតើការដកលុយហ្នឹងមិនមិនហើយសេវាកម្មរបស់គេ សម្រាប់ការដកលុយអ្នកទាំងអស់គ្នាត្រូវមានទាបបំផុតគឺ0.005ប្រមាណជា5សែនសាទូស៊ីអ្នកទាំងអស់គ្នារី10រយពាន់ម៉ឺនសែន5សែនសាទូស៊ីរបស់កាក់ লাই ខ وين អ្នកទាំងអស់គ្នាត្រូវរកឲ្យបានប៉ុណ្ណឹងឡើងតទៅទៅអ្នកទាំងអស់គ្នាឲ្យដកចេញពី website នឹងបានហើយបន្តមកទៀតនឹងគឺអ្នកទាំងអស់គ្នាមើលកន្លែងនេះអានេះគឺជាសេវាកម្មដែលគេកាត់ចែកនៅពេលដែលយើងធ្វើការដកហើយគេក៏បានប្រាប់ផងដែរថាការដកលុយយើងត្រូវមានចំនួនប៉ុណ្នេះហើយខ្ពស់បំផុតនឹងគឺអត់មានទេអ្នកទាំងអស់គ្នារកបានប្រមាណគឺអាចដកបានប៉ុណ្ណឹងតែម្ដង កេររបៀបនៅក្នុងការដកលុយគឺយើងត្រូវធ្វើការយក address របស់កាក់ likecoin មកដាក់បន្លោះខាងលើនេះទៅឥឡូវនេះខ្ញុំនឹងជទៅយកពីកបបលុយ Binance ណអ្នកទាំងអស់គ្នាអញ្ចឹងអ្នកទាំងអស់គ្នាអាចប្រើជាមួយនឹងកបបលុយ Payeer ឬមួយក៏កបបលុយ Khanb ឬមួយក៏កបបលុយ faucetpay អញ្ចឹងអ្នកទាំងអស់គ្នាអាចប្រើបានដើម្បីទទួលលុយប៉ុន្តែសម្រាប់ខ្ញុំគឺខ្ញុំចង់សន្សំនៅក្នុងកបបលុយ Binance ឥឡូវនេះខ្ញុំនឹងបំរៀនពីរបៀបយក address ដើម្បីយកគឺយើងចុចមកកាន់ wallet ខាងក្រោម បន្ទាប់មកទៀតគឺយើងចុចមកកាន់កន្លែង Spot ត្រង់ចំណុចនេះទៅហើយចឹងអ្នកទាំងអស់គ្នារកមើលកា LTC នេះគឺកា LTC នៅកន្លែងហ្នឹងបើសិនជារកអត់ឃើញទេគឺយើងចុចកន្លែង Search កន្លែងនេះចឹងអ្នកទាំងអស់គ្នាវៃអសទៅរក LTC ទៅគឺឃើញបែបហ្នឹងចុចទៅលើនឹងមួយទៅអូខេចឹងដល់ពេលដែលចេញដល់ទម្រង់បែបនេះគឺយើងធ្វើការចុញមកកាន់កន្លែងបៀតថា Deposit <laughs> នៅត្រង់ចំណុចនេះចឹងអ្នកទាំងអស់គ្នារកមើលកន្លែងបៀតថា Like Coin <laughs> ដែលនៅកណ្ដាលគេកន្លែងហ្នឹងយើងចុចទៅលើនឹងទៅ ចឹងហើយអ្នកទាំងអស់គ្នាចុច OK មួយគឺយើងចុច copy កន្លែងនេះតោះចឹងវាចេញពាក្យ copy បែបនេះគឺយើង copy បានដោយជោគជ័យហើយបើសិនជាអត់ប្រកបទេយើងចេញម្ដងទៀតតោះឥឡូវនេះយើង copy បានដោយជោគជ័យហើយយើងចូលទៅកាន់ website របស់យើងវិញគឺយើងធ្វើការយកមកផាសនៅត្រង់ចំណុចនេះទៅ OK ចឹងបន្ទាប់ពីយើងផាសហើយគឺយើងត្រូវដាក់ចំនួនចំនួននោះគឺយើងអាចសកត់កន្លែងនេះបានដើម្បី copy វាចឹងយើងយកមកដាក់នៅត្រង់ចំណុចនេះទៅ OK ហ្នឹងហើយចឹងបន្តមកទៀតគឺយើងធ្វើការចុចគ្រីសកន្លែងនេះមួយ ហើយអញ្ចឹងយើង verify ទៅគឺ basketball ឯអ្នកទាំងអស់គ្នាបាទ basketball ប្រភេទបាល់ប alé គេទេគឺខ្ញុំអត់សូវស្គាល់ដែរតោះយើង verify មើលសិនអូខេអញ្ចឹងត្រឹមត្រូវហើយអ្នកទាំងអស់គ្នាហើយបន្តមកទៀតគឺយើងចុច withdraw ត្រង់ចំណុចនេះចាំ apply សិនអូខេអញ្ចឹងកន្លែងនេះគឺគេបានប្រាប់ថាការដោះលុយរបស់យើងនឹងគឺបានស្នើសុំហើយ ហើយវាអត់តាន់ចោទេគឺវានៅខាងក្រោមនេះនៅឡើយទេគឺមានម៉ោងហើយនឹងចំនួនលុយគឺប៉ាននេះគឺ17ដុល្លារចុចទៅនឹង10សេនដែលលុយដែលយើងទទួលបានហើយយើងទាញមកខាងនេះបន្តិចគឺនឹងឃើញអេត្រេរបស់យើងគឺមួយនេះហើយកន្លែងនេះគឺគេដាក់ថា pending មានន័យថាគំ pon តែរោងចក្រត្រួតពិនិត្យមើលគេចឹងប្រមាណនេះណាស់អ្នកទាំងអស់គ្នាបន្តមកទៀតគឺខ្ញុំណែនាំឲ្យទៅមើលកន្លែងត្រេ3នេះសិនយើងចូលមកកាន់ពាក្យថា pay out នៅត្រង់ចំណុចនេះ អ្នកទាំងអស់គ្នានៅឃើញកន្លែងនេះគឺមានម៉ោងហើយនៅសតតែជាម៉ោងហើយនៅចំនួនលុយរួមមកអេតត្រូវកន្លែងនេះអានេះគឺសម្រាប់អ្នកដែលលេងទូទៅឬមកអ្នកដែលដកលុយទូទៅគឺពួកគេបានធ្វើការដកនៅម៉ោងនេះនឹងគឺពួកគេបានដកចុះចៃទាំងអស់អ្នកទាំងអស់គ្នាមើលនេះអ្នកខ្លះដក3ដុល្លារអ្នកខ្លះដក2ដុល្លារ4ដុល្លារអីជាដើមចឹងទៅ16ដុល្លារក៏មានដែរចឹងកន្លែងនេះគឺគេដាក់ថា complete ទាំងអស់ ឃើញហើយអ្នកទាំងអស់គ្នាអញ្ចឹងនេះគឺប្រវត្តិដកលុយច្រើនក្រោយរបស់ពួកគេអ្នកដែលលេងដែរអញ្ចឹងនៅក្នុងការដកលុយហ្នឹងគឺមានភាគរយខ្ពស់មែនតើយើងទៅធ្វើបានស្ងតែ100%តែឥឡូវហ្នឹងខ្ញុំនឹងចាំលុយចូលប៉ុន្តែនៅក្នុងការចាំហ្នឹងខ្ញុំនឹងទៅបំរៀនពីរបៀបលេងដើម្បីធ្វើការរកលុយបានយើងចូលមកកាន់ត្រី3ហើយយើងចូលមកកាន់ពាក្យថា forset មុនគេសម្រាប់ forset កន្លែងនេះហ្នឹងគឺអ្នកទាំងអស់គ្នាត្រូវធ្វើការទាញវាទៅលើបែបនេះគឺនឹងឃើញកន្លែងនេះ អានេះគឺមាន level stone level iron ហើយនិង bronze ហើយនិង silver ចឹងមានតែតាមនឹងអ្នកទាំងអស់គ្នាមើលទៅកាលណាថា level របស់យើងកាន់តែខ្ពស់គឺយើងនឹងរកលុយបានកាន់តែច្រើនអានេះគឺយើងធ្វើការ click ជាមួយក៏ធ្វើការផ្សងសម្ណាំងក្នុងរយៈពេល1ម៉ោងម្ដងរបៀបលេងកើតប្របាកទេយើងចុចគ្រីសខាងនេះមួយទៅចឹងយើងធ្វើការ verify basketball នឹងឯងអ្នកទាំងអស់គ្នាប្រភេទបាល់អត់ដឹងថាគេហៅបាល់អីគេទេនឹងឯងកាលណាតែជិញគ្រីបាក់ហ្នឹងគឺត្រូវហើយហើយយើងចុច claim โอเคអ្នកទាំងអស់គ្នាឃើញហើយគឺយើងបាន 250k អញ្ចឹង 250k ហ្នឹងគឺវានឹងបូកចូលមកកាន់ខាងលើកឡៃនេះហើយកឡៃនេះគឺវាមានម៉ោងកំណត់ទៀតកាលណាថាម៉ោងនេះដល់0គឺយើងអាចមកធ្វើបានម្ដងទៀតតែអ្នកទាំងអស់គ្នាសួរថាតើយើងចង់បាន level បន្តទៀតឬមកធ្វើយ៉ាងម៉េចទៅឡើង level បានអញ្ចឹងរបៀបធ្វើឲ្យឡើង level ហ្នឹងគឺយើងអាចចូលមកកាន់ត្រីបីកឡៃនេះហើយអញ្ចឹងអ្នកទាំងអស់គ្នាយកកឡៃពាក្យថា game game នៅក្នុងចំណុចនេះគឺទី2ហ្នឹងអ្នកទាំងអស់គ្នាចុចទៅលើហ្នឹងទៅ អ្នកទាំងអស់គ្នាមើលកឡៃនេះនេះគឺជាចំនួនកំណត់ឬមួយក៏ចំនួនកឡៃដែលយើងលេងមានន័យថាយើងចំណាយលុយដើម្បីលេងហ្គេមហ្នឹងគឺនៅខាងនេះហើយ Target Box Game ហ្នឹងគឺគេតម្រូវឲ្យយើងលេងឲ្យដល់ប៉ាននេះអញ្ចឹងអ្នកទាំងអស់គ្នាមើលគឺខ្ញុំលេងបានប្រមាណជា2068បើសិនជាយើងចង់ឲ្យឡើងទៅ Level Iron គឺយើងត្រូវតែចំណាយលុយលេងឲ្យដល់ប៉ុនេះមានន័យថាយើងត្រូវចំណាយដើមតរអ្នកលុយលុយក្នុងបាឡានកន្លែងនេះនឹងគឺឲ្យដល់0.0តនឹង0.2ឲ្យកន្លែងនេះបាឡាន0.0តនឹង0.2ចឹងមិនថាយើងលេងប៉ុន្មានខែប៉ុន្មានឆ្នាំទេឲ្យតែយើងលេងដល់គឺយើងនឹងឡើង level តែម្ដងរបៀបលេងគឺមាន game ច្រើនមែនតេតហើយឲ្យសត្វតៃជាប្រភេទ game ដែលលេងអត់បាក់ទេឥឡូវនេះខ្ញុំនឹងបង្រៀនកន្លែងនេះមុនគេអ្នកកន្លែងដែលយើងទាយអ្នកទាំងអស់គ្នា អ្នករបៀបនៃហ្នឹងគឺអ្នកទាំងអស់គ្នាត្រូវមើលកន្លែងនេះអានេះគឺសម្រាប់យើងចង់បូកអ្នកទាំងអស់គ្នាចង់បូកឧទាហរណ៍ថាយើងចង់ដាក់កកន្លែងនេះហ្នឹងហើយយើងបូកទៅយើងចុចកន្លែងគុនកន្លែងនេះទៅ OK អញ្ចឹងយើងចង់ដាក់16ក ອັນນີ້ຄືສံບາດລອຍដែលយើងធ្វើການដាក់ແນ່ທ່ານອາຄົນລອຍដែលយើងຊຳນາຍນີ້ balance ຂ້າງເລີນີ້យើងຊຳນາຍ16ກະບາຊັ້ນທີ່យើងຊ្នຽຄືយើងນឹងບານ16ກະຫມົກໄວ້ບາຊັ້ນແນ່ທ່ານອາຄົນຈ້ອງເລ່ນຊ້ານໆຄືບົກຖ້າຖ້າມຕາມນັ້ນເຕື້ແຄ່តែຂ້ອຍຂໍແນະນໍາເຕគឺຂ້ອຍແນະນໍາឲ្យບົກតិចໆໄປນັ້ນຫາຍບາຊັ້ນທີ່យើងຈ້ອງດອກໄວ້ຄືយើងຈົກກາຍນ້ວຍທັບ2ກາຍນີ້ແຕ່តែບາເຈີງຈ້ອງບົກຄືយើងຈົກຂ້າງນີ້ຕໍ່ມາຕິ យើងដឹងពីកលៃនេះហើយកលៃនេះគឺយើងចំណាយលុយកលៃនេះគឺយើងនឹងឈ្នះលុយមកវិញហើយកលៃនេះនឹងគឺជាភាគរយអានេះគឺយើងអាចវាយកំណត់វាបានអ្នកទាំងអស់គ្នាចង់ដាក់ប៉ុន្មានភាគរយក៏បានដែរហ្នឹងហើយឬមួយក៏យើងអាចធ្វើការទៀងវាកលៃនេះបានអ្នកកលៃកំហំខៀវកលៃហ្នឹងយើងអាចចាប់វាទៀងបានអូខេអញ្ចឹងឲ្យរបៀបលេងរបៀបលេងគឺយើងត្រូវធ្វើយ៉ាងម៉េចរបៀបនៅក្នុងការលេងអ្នកទាំងអស់គ្នាហាមចុចកលៃអូតូកលៃនេះគឺហាមដាច់ខាតតែម្ដងប្រយ័ត្នបាត់លុយនៅក្នុងប្លែនរបស់យើងទាំង ចឹងអ្នកទាំងអស់គ្នាត្រូវទាញវាកន្លែងនេះក៏បានដែរនេះទាញទៅគៀនបាត់នេះក៏បានកាលណាថាយើងទាញមកដល់បែបនេះនេះទាញមកដល់គៀនបែបនេះអញ្ចឹងលុយដែលយើងដាក់32ហ្នឹងគឺយ៉ាងអាចបានចំនួនឆ្នាំមកវិញទេតែបើសិនជាយើងចង់បានឆ្នាំគឺយើងបូកវាច្រើនទៅអ្នកទាំងអស់គ្នាឃើញទេអញ្ចឹងយើងនឹងចំណាយ250តែយើងបានតែ2មកវិញទេដោយសារដោយសារតែយើងដាក់ភាគរយកន្លែងនេះគឺវាខ្ពស់ពេកមានន័យថាវាធៀបពេកអញ្ចឹងបើសិនជាយើងចុចកន្លែងនេះយើងចុចពឹប ចាំមើនេះអានេះវាលោតចាំកន្លែងនេះអញ្ចឹងយើងនឹងបែន2ពីកអ្នកទាំងអស់គ្នាប៉ុន្តែបើសិនជាអាពណ៌បៃតងនេះវាធ្លាក់មកខាងនេះវាចាញ់ពណ៌ក្រហមមានន័យថាយើងខាតអស់250កណាអញ្ចឹងខ្ញុំណែនាំឲ្យអ្នកទាំងអស់គ្នាអាចដាក់ត្រឹមនេះបែនដើម្បីសាកមើលនេះអូខេហើយអញ្ចឹងយើងធ្វើការដកកន្លែងនេះចេញទៅដាក់តិចតិចបែនហើយហ្នឹងឯង អ uh okay, okay, hairioso... ើ allocation ខ្ញុំដាក់32បើសិនជាខ្ញុំឈ្នះគឺបាន21មកវិញរបៀបលេងគឺយើងចុចកន្លែងហ្នឹងទៅនេះចុចកន្លែងហ្នឹងពឹបអូខេកាលណាទៅវាចេញបែបនេះមានន័យថាយើងខាតអញ្ចឹងគេនឹងដកលុយកន្លែងនេះរបស់យើងហើយយើងអាចធ្វើការលេងទៀតបាន នេះអញ្ចឹងអ្នកទាំងអស់គ្នាបើសិនជាវាចេញ96.26នេះគឺយើងបែនបាន21មកវិញតែបើសិនជាយើងចង់ឲ្យវាចេញខាងនេះធំជាងយើងអាចលេងបែបនេះតែយើងច្នៃគឺ32យើងបែនមកវិញគឺត្រឹមតែ5ទេអូខេអញ្ចឹងយើងចុចទៅណ៎ចាំមើលអូខេអញ្ចឹងអ្នកទាំងអស់គ្នាឃើញហ្នឹងគឺយើងបែន5មកវិញអានេះគឺស្រេចតែយើងទេអ្នកទាំងអស់គ្នាចង់ទាញទៅដល់ណាក៏ទាញទៅតែបើយើងទាញមកខាងនេះវិញអ្នកទាំងអស់គ្នាឃើញទេ ចឹង២%ដែលយើងឈ្នះហ្នឹងគឺវាមានតិចតែយើងចំណាយ32យើងនឹងបាន123មកវិញអូខេអញ្ចឹងខ្ញុំបាត់ចំណាយទេឥឡូវនេះខ្ញុំដាក់ត្រឹមតែតិចតិចបានហើយគឺកុំលេងច្រើនពេកលេងតិចតិចបានហើយអ្នកទាំងអស់គ្នានៅអញ្ចឹងយើងចុចសាកល្បងទៀតតើ Okay កញ្ញាអ្នកនរខ្ញុំបានកំរៃទៀតហើយកាលណាទៅវាចេញពោបៃតងបែបហ្នឹងគឺយើងឈ្នះមានតែយើងបានលុយ15កាក់ហើយយើងយើងចុចទៀតទៅណាអ្នកនរ Okay ឃើញហើយអ្នកនរគឺយើងឈ្នះទៀតហើយកុំឲ្យទៅវាធ្លាក់មកខាងកំហ ோம் បើសិនជាធ្លាក់មកខាងកំហ ோம் គឺយើងនឹងចាញ់ចឹងប្រហែលនេះណោះហ្គេមទី1គឺប៉ុណ្ណឹងឯងអ្នកនរសល់ល្បងមកសឹកសាមើលឥឡូវយើងចូលទៅកាន់ហ្គេមទី2យើងចុចខ្លាំងហ្គេមហ្នឹងទៅ ចឹងយើងចូលមកកានកលែងហ្គេមទី2គឺហ្គេមអត់ប្របាទទេអ្នកទាំងអស់គ្នាចូលមកមើលតើសតសឹងតៃរីជីហ្គេមគុនក្មេញងាយទៅអញ្ចឹងណាហើយអញ្ចឹងយើងអាចហាំចុចអូខេយើងអាចចុចស្ពីនកលែងនេះហើយអ្នកទាំងអស់គ្នាអាចធ្វើការចុចកលែងនេះដើម្បីបោកបែនេះអូខេអញ្ចឹងយើងចង់ដាក់ប្រមាណហើយខាងក្រោមនេះគឺសតតៃជីកលែងដែរខ្ញុំបានធ្វើការលេងអ្នកទាំងអស់គ្នាហ្នឹងហើយនេះគឺឆ្នះប៉ននេះហើយចាញ់គឺប៉ននេះឥឡូវខ្ញុំសារលបងដាក់ត្រឹមតា16យើងចុចបងវល់ ចំណេញនៃតាចောင်းអានេះគឺយើងខាតអ្នកនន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  ចឹងហើយអ្នកទាំងអស់គ្នាមើលទៅគឺខ្ញុំបានរហូតទៅដល់64មួយនេះគឺបាន16នេះគឺបាន64តែយ៉ាងខាតគឺខាតត្រឹមតែ4ទេរបៀបលេងគឺប្រហែលនេះចឹងយើងសិតតែចំណាយដើមត្ននកន្លែងនេះទាំងអស់ចឹងប្រហែលនេះណោអ្នកទាំងអស់គ្នាសម្រាប់ហ្គេមផ្សេងគឺសារល្បងចូលតលេងមើលទៅគឺខ្ញុំសូមអត់បនយល់ទេកាលណាថាយើងកាន់តលេងទៅលុយកន្លែងនេះໄປកាន់តបុក កលៃនេះយើងចំណាយនេះវិកាន់តាបូកលៃនឹងឡើងពឹបឡើងរហូតដល់កំណត់គេ0.02គឺយើងនឹងឡើង level 1 level ទៀតប៉ុណ្ណេះហើយយើងចូលទៅកាន់ tree 3យើងចូលមកកាន់កលៃនេះម្ដងទៀតដូច្នេះកលៃនេះគឺមានកលៃឲ្យយើងរົບទៀតដូចជាកលៃនេះអ៊ីចឹងនេះគឺយើងធ្វើ survey ឬមួយក៏ធ្វើការឆ្ល ாய் សំណួរហើយកលៃនេះខ្ញុំក៏អត់ចេះដែរតែខ្ញុំចេះកលៃនេះណាស់ទាំងអោកគ្នាកលៃមុនលិចនេះដូច្នេះយើងអាចធ្វើការយកកលៃពេលថា take survey កលៃនឹងបានកលៃនេះគឺវាមានឲ្យយើងឆ្ល ாய் សំណួរឬមួយក៏បំពេញ app ឬមួយក៏ download app អីជាដើមចឹងទៅតែមានកលៃមួយទៀតនេះគឺកលៃនេះណាទាំងអស់គ្នាកលៃ add កលៃនេះយើងអាចធ្វើការមើលពាណិជ្ជកម្មបានកាលណាថាយើងមើលពឹបគឺយើងនឹងបានលុយកលៃនេះឥឡូវនេះខ្ញុំនឹងបង្រៀនពីរបៀបមើលតាមម្ដងទៅដើម្បីមើលគឺយើងចុចកលៃណឹងទៅដើម្បីចូលទៅមើលហើយបន្តមកទៀតគឺយើងគ្រាន់តែរកចាំកលៃនេះឲ្យវា load ពេញទៅ តោះអញ្ចឹងបន្ទាប់ពីវាលោតចោលហើយគឺយើងនឹងទៅធ្វើបានលុយហ្នឹងហើយអ្នកទាំងអស់គ្នាគឺយើងអាចធ្វើការចុចទៅក្រ ாய் វិញបានអូខេអញ្ចឹងប្រមាណនេះគឺវានឹងចេញពោះខ្មៅបែបនេះហើយលុយកន្លែងនេះក៏វាឡើងដូចគ្នាអូខេអញ្ចឹងប្រមាណនេះណ៎អ្នកទាំងអស់គ្នាហើយលុយគឺវាអត់តន់ចោលតែលុយដែលយើងបានធ្វើការដកមិញហ្នឹង ទុំវីដេអូមួយនេះប្រហែលជាខ្ញុំត្រូវអាប់ឡូតទៅមុនហើយអ្នកទាំងអស់គ្នានឹងហើយហើយនៅពេលដែលលុយចូលលុយដែលខ្ញុំបានដកហ្នឹងនៅពេលដែលវាចូលគណនីរបស់ខ្ញុំចាំខ្ញុំនឹងធ្វើការ screenshot ជារូបភាពអាប់ឡូតចូលទៅកាន់ channel Telegram របស់ខ្ញុំ ជារោគភាពនឹងឯគឺខ្ញុំនឹងដាក់ថាអូលុយចូលហើយអ្នកទាំងអស់គ្នាប្រកាសឲ្យអ្នកទាំងអស់គ្នាដឹងហើយមួយចំណុចវិញទៀតគឺខ្ញុំនឹងបោះចូលទៅកាន់ YouTube របស់ខ្ញុំគឺនៅក្នុង Community Tab អ្នកទាំងអស់គ្នាអាចចូលទៅតាម Down បានហើយបើសិនជាឯងខ្ញុំនឹងធ្វើវីដេអូខ្លីៗមកប្រែមអ្នកទាំងអស់គ្នាម្ដងទៀតផងដែរវីដេអូនេះប្រហែលជាសុំបញ្ចប់ត្រឹមតែប៉ុណ្្នឹងសិនជម្រាបលាអ្នកទាំងអស់គ្នាជួបគ្នាក្នុងវីដេអូក្រោយទៀត